ta chọt ở hay á chọt nữa đó chạp hết á Ah.
Ah.
Yeah.
Yeah.
Bye.
Hetopajaya aramana pa Sampai jumpa.
យ៉ាងកាញ់ជ្រុលទឹកមកហ្នឹងទៀតអីនោះខ្ញុំចាប់ប្រើបិទឡាយទៅសែនតោះអូនយកអានេះគេរៀបចំដាក់ក្បុកឲ្យបងតិចចេះវាយកងវាយកងដាក់ទៅជីឯងអត់សារបាទតែសំលេងហ្នឹងលេងហ្នឹងមែនអេខ្ញុំនិយាយជឿជួយឃើញមួយតែឡាយអឺជីដូនសុំអញ្ជើញចុះអ្នកមីងបាទអញ្ជើញចុះអ្នកមីងបានអ្នកបានផលយល់